បោះផ្សារថ្មីវេឡូឧបករណ៍វាមកចេះហ្មងមានកញ្ចាប់សម្រាប់ផ្សារនេះសម្រាប់ផ្សារលួសយើងធម្មតាប្រើអន2000ទៀតណាផ្សារធម្មតានេះសម្រាប់អផ្សារលួសទូចទូចផ្សារមិចនេះផ្សារមិចនេះនេះនេះសារលបងមើលឯងតម្លៃសមរម្យទៀតណាតម្លៃវាអត់ថ្លៃប៉ុន្មានដែរ3500បាតស្មើនឹងអឺ350,000ខ្មែរយើងហ្នឹងហៅថា40ចុះព្រោះវាខើឡើងចុះអីខ្លះចឹងកម្លាំងវានេះលេខវាមិចអ130 130ទិញទិញមកមានអខ្សែផ្សារវាអានេះសម្រាប់ផ្សារកញ្ចាប់យើងធម្មតាមកគូអានេះសម្រាប់ខ្សែដីតែកាវហើយនេះសម្រាប់ខ្សែលួសខ្សែលួសនេះខ្សែលួសវាអានេះ1000ក្នុងសម្រាប់ផ្សារខ្សែលួសផ្សារអីប៉ាំងអាស័យផ្សារអីដាច់ស្ដើងស្ដើងនេះអាចស្រួលនេះប្រើបានខ្សែលួស8មីន0.8វាប្រើបាន1.0និង0.8យើងប្រើ1មីនក៏បានបានសាកល្បងហើយសាកមើលយកដៃមកដាក់សាកមើលនេះលួសឲ្យចេញយ៉ាងវែងចេញយ៉ាងវែងយើងកាត់ចេញក៏បានដែរលួសហ្នឹងកាត់បានដែរកាត់ថុយណាយើងកាត់ទៅវាបាក់មកវាមានធ្មេញមកវាមកកណាត់មកកណាត់វាប៉ុន្តែធម្មតាយើងយកឃីមអាដែលកាប់យើងនេះទៅច្រវាច់វាក៏បានដែរនេះអឺបើសិនជាយើងខ្ជិលវាចឹងយើងច្រវាច់វាតែមួយពឹកទៅវាឆេះដល់កំណត់វាត្រឹមចុងនេះនេះត្រឹមក្បាលវាហ្នឹងឯងថាវាឆេះត្រឹមចុងនេះឃើញវាឆេះដាច់មកនេះឆេះដាច់របស់វាមកស្មើរបស់វានេះមើលអញ្ចឹងវាវាលៀនចេញមកតែប៉ុណ្្នឹងឯងថាវាវែងគឺវាឆេះដាច់មកហើយពេលយើងផ្សារវាយើងចុចអានេះណាចុចដៃយើងបានភ្លើងវាបុកឃើញទេហើយលួសវាចេញមកតែប៉ុណ្្នឹងឯងបើថាយើងវែងពេកវាឆេះដាច់ត្រឹមកំណត់វាហ្នឹងហ្មងហើយយើងចុចទៅអាត្រឹមហ្នឹងវាបុកហើយណានេះសម្រាប់យើងផ្សារ MMA ផ្សារលួសធម្មតាផ្សារប៉ុស្តិ៍តាហ្នឹងយើងចុចឡើងទៅលើ MMA នៅពីលើអញនៅពីលើដល់ខ្សែវាបដូរគ្នាវិញញ៉ែនេះទៅជាខ្សែយើងផ្សារវិញតែកាវយើងផ្សារវិញបើយើងដាក់កាវនោះយើងត្រូវដូរអានេះទៅខាងនោះវិញនេះវាផ្សារលួសអឺមិនដាក់មិនតែដូរខ្សែកាវវាទៅខាងនោះវិញនេះវាកាវឯងតែទៅបើសិនយើងផ្សារធម្មតាយើងផ្សារលួសអិចត្រិចធម្មតាវាយើងប្រើហ្នឹងវិញព្រោះវាក្បាលវាមានតែក្បាលខ្មៅតាមពិតទៅអានេះវាខ្សែកាវត្រាប់ហើយ អីប្រើបានយើងស្រែភ្លើងខ្សោយភ្លើងខ្លាំងអីស្រែកយើងទៅយើងស្ទាត់ប៉ុណ្ណាយើងស្រែប៉ុណ្ណឹងទៅអានេះសម្រាប់ស្រែភ្លើងផ្សារក្រោមនេះបើសិនជាពេលយើងផ្សារមិនយើងស្រែនេះវិញអានេះវល់អានេះលបឿនអានេះលបឿនមីទ័រវិញអញ្ចឹងណាវាខុសគ្នាបើយើងផ្សារធម្មតានេះទៅជាកម្លាំងភ្លើងវិញតែធម្មតាទៅជាកម្លាំងភ្លើងបើយើងផ្សារមិនយើងប្រើលួសចេញម្លោះនេះអានេះវាទៅជាវល់វិញទៅជាភ្លើងកម្លាំងភ្លើងវិញអានេះវាទៅជាលបឿនម៉ូទ័រវាជំរុញលួសចេញមកវិញចេញពីក្នុងវិញខុសគ្នាហើយយើងចុចម៉នុយវាមកម៉នុយវាមានឲ្យជ្រើសរើសនេះនេះហើយយើងសម្រាប់ផ្សារលួសផ្សារយើងអាមិន0.8 0.8នេះ1.0យើងស្រែវាបានហើយយើងផ្សារធម្មតាយើងចុចឡើងលើមក MMA នេះនេះ MMA ហ្នឹងយើងអត់ចាំបាច់ស្រែនេះក៏បានដែរអានេះអត់មានចាក់តើងទេនេះចាក់តើងជាមួយនឹងផ្សារមិនទេនេះយើងស្រែភ្លើងវល់វាអាហ្នឹងវាមកមកក្រោមវិញណាតែបើថាយើងផ្សារលើនេះអាក្រោមនេះវាគ្រាន់តែទៅជាម៉ូទ័រសម្រាប់ជំរុញឯងព្រោះនេះដោយម៉ូទ័រភ្លើងវានេះតែកាលណាយើងចុចកំងអានេះមកវា MMA ពប់អានេះវាទៅជាភ្លើងវិញវាអត់ឆ្លងនេះទេអត់ឆ្លងខ្សែភ្លើងទូចនេះទេអូខេឡយតា